Ok ở số đây bong bồn ở cái chia sẻ bong bồn dương nơiក្នុងវិស័យរបស់ពុំមានបងប្រុសម្នាក់គាត់សួរខ្ញុំតាក់ទងទៅនឹងម៉ាស៊ីន Epson PX 1600F និងម៉ាស៊ីន Epson PX 1700F តើវាខុសគ្នារបៀបម៉េចបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងជាក់ជូនបងប្អូនថាវាខុសគ្នារបៀបម៉េចរវាងម៉ាស៊ីនពីរហ្នឹងបាទអញ្ចឹងនៅក្នុងម៉ាស៊ីន1600F គឺវាមានមុខងារ Wi-Fi មានអីដូចគ្នាណាបាទហើយម៉ាស៊ីន1700ក៏មានមុខងារ Wi-Fi ដែរហើយត្រេបាទត្រេដាក់กระดาษនៅក្នុងត្រេដាក់กระดาษនេះគឺម៉ាស៊ីន 1600F គឺមានត្រេដាក់กระดาษតែមួយទេបាទនេះត្រេដាក់กระดาษយើងនៅខាងក្រោមហើយម៉ាស៊ីន1700F គឺមានត្រេដាក់กระดาษ2បាទគឺយើងអាចដាក់បាន2 port ណានេះកន្លែងត្រេដាក់กระดาษកន្លែងនេះគឺយើងមាន2 port បាទហើយចំណុចមួយទៀតនោះតកតនឹងរបៀបនៃការ print ឬក៏ copy នៅក្នុងម៉ាស៊ីន 1600F នេះគឺការ copy គឺ copy អត់អាចនេះបានទេ copy បានតែមួយខាងទេបាទហើយសម្រាប់print ក៏ចឹងដែរ print បានតែមួយខាងដែរប៉ុន្តែនៅក្នុងម៉ាស៊ីន1700F គឺអាច copy ត្រឡប់សងខាងបានបាទន័យថាបើសភៅគ្រួសារអីយើងត្រូវការ copy កលាប់សងខាងគឺអាចកលាប់វាសងខាងបានហើយសម្រាប់ម៉ាស៊ីននេះគឺអត់អាចកលាប់សងខាងបានទេហើយអ្វីដែលអាចកលាប់សងខាងបានលុះត្រាតែយើងបានកដាស់ដែលយើង copy ចេញនឹងហើយយកមកដាក់ចូលនៅក្នុងត្រេកដាស់ខាងក្រោមនេះទើបអាចយើង copy សភៅនឹងបានអញ្ចឹងភាពខុសគ្នាវាដែលសំខាន់គឺនឹងផ្សំពីនឹងទៀតមុខងារដូចជា Wi-Fi មុខងារ connect អីគឺដូចគ្នា copy print scan អី RDF អីគឺដូចគ្នាបានប្រភេទម៉ាស៊ីនទាំងពីរហ្នឹងគឺដូចគ្នាអញ្ចឹងភាពខុសគ្នាគឺមានចំណុចទៅហ្នឹងបាទតើតើនឹងត្រឡប់សងខាងហើយនឹងមិនត្រឡប់សងខាងប៉ុណ្ណឹងហើយតម្លៃលក់នៅលើទីផ្សារក៏ប្រហែលគ្នាដែរម៉ាស៊ីនពីរហ្នឹងបាទអានេះគឺសម្រាប់បងប្អូនដែលយើងមានថវិកាមានកម្រិតខ្ញុំ recommend ឲ្យបងប្អូនយើងគួរតែប្រើម៉ាស៊ីន 1700F ល្អជាង 1600F ដោយសារអីដោយសារតែម៉ាស៊ីន 1700F គឺវាមានមុខងារត្រឡប់សងខាងហើយសម្រាប់ម៉ាស៊ីន 1600F នេះគឺអត់មានមុខងារត្រឡប់សងខាងទេបាទអរគុណបងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទ